បាទជាបឋមខ្ញុំបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជួយចិត្តនិយមលេងតាមបណ្ដាញសង្គម TikTok រួមទាំង Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសារចែករំលែកដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបបាទរឿងកិច្ចការងារព្រំដែនអឺថ្ងៃនេះខ្ញុំសូមលើកពីបញ្ហាកិច្ចការងារព្រំដែនហើយបងប្អូនទាំងអស់គ្នាបើសិនជាស្រឡាញ់ជាតិមាតុភូមិសូមជួយចែករំលែក share ដល់ឲ្យបេះដូងខ្ញុំផងដែរជាការសំណូមពររបស់ខ្ញុំ សូមសំណូមពរដល់បងប្អូន ដែលលេងតាមបណ្ដាញសង្គម Facebook រួមទាំង TikTok សូមមេត្តាបញ្ឈប់ការចែករំលែករូបភាពនិងវីដេអូដែលកងកម្លាំងចល័តតបឬក៏ស្ដារលីនដ្ឋានជីកលីនដ្ឋានឬក៏ប្រើសភាវុធប្រភេទណាក៏ដោយជាពិសេសសារមួយនេះក៏ខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនអ្នកកសែត ឬបងបងដែលអ្នកកាសែតមួយចំនួនដែលចង់បាន like ចង់បាន view ថតផុសក្នុងបណ្ដាញសង្គម TikTok ទាំង Facebook ហ្នឹងហើយបងធ្វើបែបនេះប្រៀបបានដូចជាហែកទ្រូងឲ្យក្អែកចឹកឲ្យគេដឹងពីយុទ្ធសាស្ត្រភូមិសាស្ត្ររបស់កងទ័ពកម្ពុជារបស់យើងជាស្រ័យឆ្មាវាលុកលុយពេកដូច្នេះហើយ ជាសារផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបបើសិនជាមានបងប្អូនកងកម្លាំងដែលគាត់កំពុងតែចល័តទ័ពមិនថាប្រើសភាវុធតូចឬធំយ៉ាងណាក៏ដោយសូមបងប្អូនទាំងអស់គ្នាមេត្តាកុំថតផុសកុំ share កុំ like ដើម្បីឲ្យចោលទាំងពីរនោះវាបានដឹងពីកម្លាំងទ័ពរបស់យើងពីយុទ្ធសាស្ត្រពីភូមិសាស្ត្ររបស់កងទ័ពការងារកងទ័ពគឺលាកការខ្លាំងណាស់មិនឲ្យខ្មាំងដឹងទេ បងប្អូនឈឺចាប់ទេបងប្អូនមានបានសង្កេតមើលវីដេអូដែលថៃផុសទេខ្មែរយើងអ្នកស្ដារលេងឋានតែថៃវាវាយយកទីតាំងរបស់យើងហើយវាប្រាប់គេក្តៅក្តៅថាខ្មែរយើងណាវាយគេមុនទាំងដែលវានេះទាំងដែលវានេះវាវាវាយកទីតាំងរបស់យើងហើយវាប្លន់យកលីឋានរបស់យើងហើយវាទៅប្រាប់ក្តៅក្តៅថាវាកម្ពុជានេះបាញ់វាមុនណាបងប្អូនទាំងអស់គ្នានេះហើយជាចន្លោះប្រហោងដល់បងប្អូនទាំងអស់គ្នា សូមមេត្តាសំណូមពរដល់បងប្អូនអ្នកកាសែតទាំងអស់កុំផុសរាល់សកម្មភាពកងកម្លាំងដែលចល័តទ័ពឬក៏ស្ដារលេនឋានចល័តទ័ពឬក៏ប្រើសភាវុធអ្វីក៏ដោយនេះជាចំណុចភូមិសាស្ត្រដែលយើងការពារទីតាំងបើសិនជាបងប្អូនចង់បាន like ចង់បាន view ថតឲ្យផុសវាប្រៀបបានដូចជាហែកទ្រូងឲ្យក្អែកចិត្តឲ្យគេមកវាយកទីតាំងរបស់យើងចឹងដូចថៃផុសចឹងគេហ៎ វាផុសថាម៉េចហ៎ខ្មែរយើងអ្នកជីកលីឋាន តែថៃអ្នកកាន់កាប់ណាវាវាយយកលីឋានរបស់យើងហើយណាវាបាញ់កងទ័ពខ្មែរយើងស្លាប់ម្នាក់ហើយវាបែរជាសាច់ឡោលងថាខ្មែរយើងទៅវាយវាមុនទៅវិញចំណុចនេះហើយដែលខ្ញុំចង់និយាយខ្ញុំអត់ដែរនិយាយខ្ញុំចាំស្ដាប់សភាពការឲ្យអស់ចាំខ្ញុំនិយាយដោយសារតែគោលនយោបាយរបស់សម្ដេចបវរ គោលនយោបាយឈ្នះឈ្នះទើបយើងមានសន្តិភាពដល់សប្តាហ៍ថ្ងៃហ្នឹងហើយខ្ញុំប្រាប់ដល់បងប្អូនទាហានគ្រប់រូបទាំងអស់ដាក់ចិត្តធ្វើជាកងទ័ពកុំខ្លាចស្លាប់ដោយបណ្ឌិតដែលកថាសេចក្តីស្លាប់បើសិនជាយើងខ្លាចស្លាប់នោះហើយជាសេចក្តីស្លាប់តែបើយើងស្លាប់ស្លាប់ឲ្យមានន័យស្លាប់ដើម្បីការពារទឹកដីជីវិតយើងស្លាប់ទៅមានមោទនភាពណាស់គ្រួសារបងប្អូនយើងទាំងអស់មានមោទនភាពណាស់ដែលមានបងមានប្អូនមានពូមានមីងវគ្គលីជីវិតដើម្បីការពារមាតុភូមិមាតុភូមិបុព្វហេតុជាតិត្រូវចាំណាទូនាទីយើងមានអីខ្លះការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារជាសាសនានិងព្រះមហាក្សត្រទឹកដីរបស់យើងនេះចំណុចនេះហើយទើបខ្ញុំសុំសារផ្ដាំផ្ញើដល់បងបងអ្នកកាសែតដែលមានខួរតិចនេះណាណាណាឬក៏កងកម្លាំងឬក៏ប្រជាពលរដ្ឋនៅណាក៏ដោយតែខ្ញុំសូមរៀបដៃ10ខ្ញុំបាទសូមសមាទោសសូមមេត្តារក្សាភាពស្ងៀមស្ងាត់ឃើញហេតុការណ៍អ្វីក៏ដោយចល័តតបឬក៏ប្រើសភាវុធស្ដារលេងស្ថានយ៉ាងណាក៏ដោយសូមបងប្អូនកុំផុសកុំផុសពេលណាបងប្អូនដែលផុសទៅពុំមែនឃើញតែព្រះរាជាណាចក្រកម្ពុជាទេបើខ្មាំងគេចង់ឈ្នះយើងគឺគេតាមដានរាប់ដានសង្គមបងប្អូនមានចាំទេដែលនៅមុំ3 បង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 ដែលកងកម្លាំងដែលគាត់ស្ដារលៀនលៀនឋានហើយណាថៃវៃក្តាំងវាប្លន់យកលៀនឋានរបស់យើងហើយវាស្រែកក្តែងក្តែងថាកម្ពុជាយើងវាយមុនណាត្រូវចាំណាអញ្ចឹងចំណុចនេះហើយដែលខ្ញុំសូមសំណូមពរកុំ share កុំផុសកុំ like អីសោះរឿងការងារកិច្ចការជាតិរាជរដ្ឋាភិបាលក៏បានគិតគូរហើយបងប្អូនត្រូវស្ដាប់ចំណុចកន្លែងនេះគឺសំខាន់ខ្លាំងបំផុតហើយមួយទៀតសូមផ្ដាំផ្ញើដល់បងប្អូនដែលជាកងកម្លាំងមិនថាចាស់មិនថាថ្មីឬក៏បងប្អូនដែលជាកងកម្លាំងដែលបំពេញក្របខ័ណ្ឌថ្មីត្រូវចាំថាទូនាទីខ្លួនឯងធ្វើអីការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារជាសាសនានិងព្រះមហាក្សត្រការពារទឹកដីជូនជាតិណាដូចខ្ញុំមកនិយាយឲ្យបាញ់មកអញ្ចឹងដូចមិនដាច់ដូចគេហៅថាសេចក្តីស្លាប់បើធ្វើទាហានខ្លាចស្លាប់នោះហើយជាសេចក្តីស្លាប់តែបើស្លាប់ស្លាប់ឲ្យមានន័យស្លាប់ដើម្បីការពារទឹកដីគ្រួសារបងប្អូនយើងគឺមានមោទនភាពបំផុតដែលមានបងមានប្អូនមានពូមានមីងណាហ៊ានពលីជីវិតដើម្បីការពារជូនជាតិចំណុចកន្លែងនេះខ្ញុំសូមផ្ដាំតែប៉ុណ្្នឹងឯងហើយបើមានកំហុសខុសឆ្គងកន្លែងណាមួយខ្ញុំបាទអនុស្នេហ៍ត្រីផលចន្ទរាគ្រូលំហាត់របៀបនៅមជ្ឈមណ្ឌលប4កងទ័ពជើងគោកបើសិនជាមានហេតុការណ៍សារក្រោយខ្ញុំបាទនឹងសុំមេវិជាការរបស់ខ្ញុំសុំទៅនៅការពារជួរមុខខ្ញុំហ៊ាននិយាយទាំងភាពអង្អាចក្លាហានដែលមិនខ្លាចស្លាប់មិនរញើតចោលឈ្លានពានបើសិនជាខ្ញុំសុំគាត់មិនឲ្យទៅខ្ញុំបាទហ៊ានកប់ឈ្មោះខ្លួនឯងចោលនៅទីនេះខ្ញុំបាទរត់ទៅនៅព្រំដែនកាន់អាកាប្រឈមមុខចំពោះខ្មាំងសត្រូវដែលបានឈ្លានពានទឹកដីកម្ពុជាយើងនេះកម្ពុជាយើងមិនដែលបង្កចំនួនបញ្ហាទៅដល់ញាតិខាងណាទេតែមានតែចោលឈ្លានពានទេដែលតែតែងតែចង់បានណាទឹកដីខ្មែរយើងប្រាសាទខ្មែរយើងណាខ្ញុំស៊ីប្រាក់ខែរត់យូរហើយវាសំល្មមដែលខ្ញុំត្រូវពលីជីវិតដើម្បីជូនជាតិមាតុភូមិខ្ញុំហើយខ្ញុំហ៊ាននិយាយខ្ញុំហ៊ានស្លាប់ដើម្បីការពារមាតុភូមិរបស់ខ្ញុំត្បិតតែខ្ញុំមិនបាននៅព្រំដែនដូចបងបងនៅព្រំដែនការពារពិតមែនខ្ញុំសប្តាហ៍ថ្ងៃនេះខ្ញុំនៅសាលាមជ្ឈមណ្ឌលប4កងទ័ពជើងគោកពេជ្រនិលបើសិនជាមានហេតុការណ៍លើកក្រោយខ្ញុំបាទនឹងស្នើសុំមេវិជាការរបស់ខ្ញុំថាខ្ញុំសុំទៅនៅជួរមុខព្រោះខ្ញុំស៊ីប្រាក់ខែរត់យូរហើយ2009ណាសីហា2009មកទល់ពេលនេះ2025ហើយសំលមដែលខ្ញុំត្រូវពលីជីវិតដើម្បីការពារជូនជាតិមាតុភូមិរបស់ខ្ញុំហើយខ្ញុំមិនចង់ឲ្យពួកចោលឈ្លានពានមកជន់កិត្តិយសប្រទេសរបស់ខ្ញុំជន់ឈ្លីកិត្តិយសរាជរដ្ឋាភិបាលរបស់ខ្ញុំគ្រួសាររបស់ខ្ញុំទេខ្ញុំស្រឡាញ់ជាតិមាតុភូមិរបស់ខ្ញុំគ្រួសាររបស់ខ្ញុំប្រជាពលរដ្ឋរបស់ខ្ញុំសារមួយនេះគឺខ្ញុំសូមផ្ដាំចោលតែប៉ុណ្្នឹងបើឃើញហេតុការណ៍អ្វីក៏ដោយមិនថាចល័តតបស្ដារលេនឋានប្រើសភាវុធអ្វីក៏ដោយមិនថាកងកម្លាំងថ្មីកងកម្លាំងចាស់សូមកុំផុសឲ្យសោះការងារលក្ខការតាហ៊ានត្រូវការបត់បញ្ជាបើគ្មានបត់បញ្ជាប្រិបានដូចជាទាហានគ្មានវិន័យដូច្នេះហើយសូមផ្ដាំដល់បងប្អូនទាំងអស់គ្នាបើមានសភាពការអ្វីក៏ដោយសូមកុំផុសកុំ share កុំ like ដើម្បីកុំឲ្យពួកអាចោលឈ្លានពាននោះវាចាប់ទីតាំងគោលដៅរបស់យើងឲ្យខ្មាំងដឹងថាយើងនេះប្រើសភាវុធអ្វីខ្លះគោលដៅនៅប្រមាណនេះនៅទីណានៅប្រមាណនេះប្រើសភាវុធអ្វីខ្លះលៀនឋានមានអីខ្លះចំណុចនេះយើងចាញ់គេអញ្ចឹងកុំឲ្យសោះកុំឲ្យកុំឲ្យវីដេអូដែលថៃផុសនោះខ្ញុំឃើញខ្ញុំឈឺចាប់ណាខ្មែរយើងអ្នកស្ដារលៀនឋានទឹកដីយើងសោះហ្នឹងវាចូលមកប្លន់ទឹកដីយើងហើយវាទៅប្រាប់ក្អែងក្អែងថាវានេះយើងអ្នកបាញ់វាមុនត្រឹមតែស្លាប់កងកម្លាំងកម្ពុជាមួយទេតែខ្ញុំឈឺចាប់ណាស់ខ្ញុំសក់ទឹកភ្នែកខ្ញុំបាត់និយាយខ្ញុំទប់ខ្ញុំរងចាំស្ដាប់ព័ត៌មានសិនកន្លែងណាចន្លោះផោគឺខ្ញុំនិយាយតែឥឡូវខ្ញុំនិយាយខ្ញុំឃើញហើយភាពចន្លោះប្រហោងអ្នកកសែតសូមសំណូមពរអ្នកកសែតអ្នកកសែតស្ទើឬក៏ចង់អ្នកបាន like ចង់បាន view ហ្នឹងណាសូមមេត្តាផ្អាកសកម្មភាពតង់កន្លែងនេះដើម្បីកុំឲ្យគេចាប់គោលដៅទីតាំងភូមិសាស្ត្ររបស់យើងហើយវីដេអូក្នុងខែនេះបើសិនជាមានពាក្យពេចន៍ណាដែលខ្ញុំនិយាយទៅតោះខុសឆ្គងកន្លែងណាមួយខ្ញុំបាទអនុសេនីយ៍ត្រីផលចន្ទរាជាគ្រូលំហាត់របៀបនៅក្នុងមជ្ឈមណ្ឌលប4កតបជើងគោកបើសិនជាមានថាហេតុការណ៍សារក្រោយគឺខ្ញុំសុំមេវិជាការរបស់ខ្ញុំសុំទៅនៅជួរមុខខ្ញុំនិយាយការពិតបើគាត់មិនឲ្យទៅខ្ញុំសិកកប់ឈ្មោះខ្ញុំនៅទីនេះហើយខ្ញុំសុំបម្រើការនៅព្រំដែន រយៈពេលច្រើនឆ្នាំហើយគឺសមនឹងល្មមដែលខ្ញុំលះបង់ជីវិតដើម្បីជាតិជូនជាតិរបស់ខ្ញុំហើយត្រូវចាំណាបើស្លាប់ស្លាប់ឲ្យមានន័យបើស្លាប់ការពារទឹកដីមានមោទនភាពខ្លាំងបំផុតជូនគ្រួសារបងប្អូនយើងដែលមានពូមានបងមានប្អូនហ៊ានពាក់លីជីវិតដើម្បីជូនជាតិបាទសូមគោរពសូមគោរពលា។